កូរ៉េខាងជើងមិនព្រមសម្រាកនោះទេដោយបញ្ជូនយន្តហោះចម្បាំង12គ្រឿងទៅក្បែរកូរ៉េខាងត្បូងបន្ទាប់ពីការធ្វើតេស្តមីស៊ីលកូរ៉េខាងជើងបានបញ្ជូនយន្តហោះចម្បាំងរាប់សិបគ្រឿងនៅជិតព្រំដែនកូរ៉េខាងត្បូងត្រៀមបាញ់សាកល្បងអាវពតធ្វើឲ្យកងទ័ពយិនស៊ិនសបញ្ជូនយន្តហោះចម្បាំងចំនួន30គ្រឿងចេញទៅគ្រប់គ្រងសារព័ត៌មាន AP បានរាយការណ៍ថាកូរ៉េខាងជើងបានបញ្ជូនយន្តហោះចម្បាំងចំនួន12គ្រឿងទៅជិតព្រំដែនរបស់ខ្លួនជាមួយកូរ៉េខាងត្បូងនៅថ្ងៃប្រហ័សទី6ខែតុលាឆ្នាំ2022ភាគីកូរ៉េខាងត្បូងត្រូវបានបញ្ជូនយន្តហោះយោធាដល់ទៅ30គ្រឿងដើម្បីជាការសងសឹកទីក្រុងជុងយ៉ាងទើបតែបានបាញ់សាកល្បងមីស៊ីលលើកទី6ក្នុងរយៈពេលតែជាង2សប្តាហ៍នេះបើតាមកងទ័ពកូរ៉េខាងត្បូងយន្តហោះចម្បាំងកូរ៉េខាងជើងចំនួន8គ្រឿងនិងយន្តហោះទម្លាក់គ្រាប់បែកចំនួន4គ្រឿងបានហោះហើរក្នុងទ្រង់ទ្រាយហើយត្រូវបានគេជឿថាបានធ្វើការបាញ់សាកល្បងពីអាកាសទៅដីមុនពេលយោធាបានបញ្ជូនយន្តហោះចម្បាំង30គ្រឿងនិងយន្តហោះចម្បាំងផ្សេងទៀតឲ្យហោះហើរប៉ុន្តែมันមានការប៉ះដង្កិចឬប៉ះដង្កិចគ្នាជាមួយយន្តហោះកូរ៉េខាងជើងឡើយនេះបើតាមសារព័ត៌មានកូរ៉េខាងត្បូងយន្តហោះរបស់កូរ៉េខាងជើងបានហោះហើរជិតព្រំដែនតែប៉ុន្មាន10គីឡូម៉ែត្រតែប៉ុណ្ណោះហើយវានឹងលើកទី1ដែលកូរ៉េខាងជើងបានបញ្ជូនយន្តហោះចម្បាំងចំនួន12គ្រឿងទៅជិតព្រំដែននិងធ្វើសម្យុទ្ធបាញ់គ្រាប់ពេជ្រភាពតានតឹងនៅឧបទ្វីបកូរ៉េអាចកើតឡើងយ៉ាងខ្លាំងក្នុងប៉ុន្មានសប្តាហ៍ថ្មីៗនេះកូរ៉េខាងជើងបានបាញ់សាកល្បងមីស៊ីលចំនួន6គ្រាប់តែចុងក្រោយបំផុតកាលពីព្រឹកថ្ងៃប្រហ័សបន្ទាប់ពីអាមេរិកបញ្ជូននាវាទុកយន្តហោះទៅគៀឧបទ្វីបកូរ៉េម្ដងទៀតដើម្បីសងសឹកទីក្រុងភ្យុងយ៉ាងបានបាញ់កាំជ្រួចរយៈចម្ងាយមួយជុំលំឡងប្រទេសជប៉ុនប៉ុន្មានថ្ងៃមុននេះអ្នកជំនាញខ្លះជឿថាមេដឹកនាំកម្ពុជាកូរ៉េខាងជើងលោកគឹមចុងអ៊ុនមានបំណងបង្រឹងខ្លាំងអាវុធនុយក្លេអ៊ែររបស់ប្រទេសប្រឆាំងនិងទណ្ឌកម្មអន្តរជាតិគោលដៅចុងក្រោយគឺសម្រាប់សហរដ្ឋអាមេរិកក្នុងការទទួលស្គាល់ពួកគេថាជាកម្មសិទ្ធិរបស់បាប់នៅអាវុធនុយក្លេអ៊ែរនិងលើកការធ្វើវហិការខ្ញុំបាទចាន់ស៊ឿនកម្ពុជាសន្តិភាពនាំមកជូនលោកអ្នកដែរក្រុមហ៊ុន OS Rival Marketing Cambodia សម្ភ័ស្សសុខភាពឧត្តមភាពធីម Vermix 3មិនចាក់មិនលេបមិនវះកាត់គ្រាន់តែលាបប៉ុណ្ណោះ Carapapure Body Serum ស្បែកសស្អាតក្លិនក្រអូបនិងជឿជាក់